ឥឡូវមុននឹងចាប់ផ្ដើមអង្គុយសមាធិយើងត្រូវរៀបចំឥរិយាបថរបស់យើងឲ្យបានសមរម្យសិនដើម្បីឲ្យមានផាសុកភាពហើយយើងអង្គុយទៅអាចស្ថិតនៅបានយូរបងដំបូងឡើយប្រសិនបើយើងពាក់វ៉ែនតាយើងគួរដកវ៉ែនតាចេញដើម្បីកុំឲ្យភ្នែករបស់យើងនេះមានសម្ពាធពេលដែលយើងបិទទៅបងយើងរៀបឥរិយាបថអង្គុយរបស់យើងបើសិនបើយើងអាចពេនភ្នែនបានយើងយកជើងស្ដាំរបស់យើងដាក់នៅលើជើងឆ្វេងបើសិនបើអ្នកខ្លះមិនអាចពេនបែបនេះបានគាត់អាចបោះជើងមកខាងមុខមិនបាច់កោងលើគ្នាក៏បានដែរម្យ៉ាងមួយទៀតសម្រាប់អ្នកដែលមិនអាចអង្គុយរៀបស្មើផ្ទាល់ជាបានគាត់អាចអង្គុយសមាធិនៅលើសាឡុងក៏បានអង្គុយនៅលើកៅអីក៏បានដោយសន្ទោបជើងរបស់គាត់ទាំងពីរហ្នឹងចុះមកក្រោមសម្រាប់អាយ៉ាបត្តអង្គុយនេះតាមពិតយើងអង្គុយនៅទីកន្លែងណាក៏បានដែរឲ្យតែយើងមានឱកាសសម្រាប់ធ្វើសមាធិទៅវិញយើងអង្គុយនៅកន្លែងកាយឡ័យធ្វើការអង្គុយនៅផ្ទះក្តីអង្គុយលើក្រែអង្គុយលើកៅអីអង្គុយលើទីរៀបស្មើអង្គុយលើឡានក្រុងលើឡានរបស់យើងកំពុងបើកបរក៏យើងអាចប្រើអាយ៉ាបត្តរបស់យើងទៅតាមហ្នឹងបើលើកៅអីក៏យើងអាចសន្ទោបជើងទៅលើក្រែអីបើចង់សន្ទោបក៏សន្ទោបទៅហើយបន្ទាប់ពីនឹងមកប្រសិនបើរក្សាអាយ៉ាបត្តភ្នែនចេះបានដាក់ដៃស្ដាំលើដៃឆ្វេងរួចហើយដកដងខ្លួនរបស់យើងឲ្យត្រង់រក្សាកឬកញ្ចឹងករបស់យើងនេះឲ្យត្រង់ដែរកុំអោនពេកកុំឆ្ងោកពេកកុំងើយពេកណាធ្វើយ៉ាងម៉េចឲ្យដងខ្លួនរបស់យើងនឹងត្រង់ល្អតាមបែបធម្មជាតិបន្ទាប់មកយើងចាប់ផ្ដើមពិនិត្យមើលដង្ហើមរបស់យើងធម្មតាយើងដកដង្ហើមចេញចូលតាមរន្ធច្រមុះរបស់យើងនេះអញ្ចឹងនៅបរិវេណក្រោមរន្ធច្រមុះនេះអាចនឹងមានខ្យល់ប៉ះយើងអាចដឹងនៅវេទនាដែលខ្យល់ចេញនិងខ្យល់ចូលហ្នឹងប៉ះនៅបរិវេណជុំវិញនេះដូច្នេះយើងអាចបដោតស្មារតីរបស់យើងមកត្រង់បរិវេណក្រោមរន្ធច្រមុះនេះឬក៏គេហៅថាបបោមាត់ខាងលើហ្នឹងម្ដុំហ្នឹងនៅយើងដឹងកន្លែងផ្ចង់ស្មារតីរបស់យើងហើយយើងអាចចាប់ផ្ដើមបិទភ្នែករបស់យើងតែយើងបិទដោយធម្មជាតិអត់ប្រឹងកុំប្រឹងពេកកុំជ្រួញចាំបិទតាមធម្មតារួចហើយចូលផ្ដោតស្មារតីរបស់យើងទាំងស្រុងទៅបរិវេណក្រោមរន្ធច្រមុះឬបបោមាត់ខាងលើជាកន្លែងដែលយើងដកដង្ហើមចេញដកដង្ហើមចូលតាមរន្ធច្រមុះនឹងខ្យល់អាចប៉ះទៅនឹងបរិវេណនោះដូច្នេះចូលចង់ស្មារតីរបស់យើងទាំងស្រុងរួចហើយកំណត់ដឹងពេលដង្ហើមចេញមានស្មារតីដឹងថាដង្ហើមចេញពេលដង្ហើមចូលមានស្មារតីដឹងថាដង្ហើមចូលយើងអត់បញ្ជាដង្ហើមទេអត់ធ្វើដង្ហើមឲ្យវែងខ្លីទេគ្រាន់តែកំណត់ដឹងដង្ហើមចេញចូលតាមធម្មជាតិរបស់វាទន្ទីរបស់យើងគ្រាន់តែដឹងThank you.
ទោះបីជាមានសំឡេងរំខានឬអារម្មណ៍ណាមួយអាចជាការឈឺចុកចាប់ស្រពន់ដៃជើងចុកចង្កេះស្គៀបរមាស់យ៉ាងណាក៏ដោយកុំយកចិត្តទុកដាក់នឹងអារម្មណ៍ទាំងឡាយនោះបដោតស្មារតីរបស់យើងទាំងស្រុងពិនិត្យមើលដង្ហើមកំណត់ដឹងរាល់ដង្ហើមចេញមានស្មារតីដឹងថាដង្ហើមចេញពេលដង្ហើមចូលមានស្មារតីដឹងថាដង្ហើមចូលចូលបន្តពិនិត្យមើលតាមរបៀបនេះទៅតាមពេលវេលាដែលយើងអាចធ្វើទៅបាន5នាទីក្តី10នាទីក្តី15នាទីកន្លះម៉ោងឬមួយម៉ោងតាមដែលយើងអាចធ្វើទៅបានសម្រាប់ពេលនេះសូមបិទភ្នែកពិនិត្យមើលដង្ហើមចេញនឹងដង្ហើមចូលរបស់យើងរយៈពេល2នាទីយើងអត់បញ្ជាដង្ហើមរបស់យើងទេអត់ប្រឹងធ្វើដង្ហើមឲ្យវែងខ្លីអីទេគ្រាន់តែពិនិត្យមើលដង្ហើមធម្មជាតិគ្រាន់តែកំណត់ដឹងរាល់ដង្ហើមចេញនិងដង្ហើមចូលចូលគ្រាន់តែកំណត់ដង្ហើមចេញមានស្មារតីដឹងថាដង្ហើមចេញដង្ហើមចូលមានស្មារតីដឹងថាដង្ហើមចូលយើងអត់គិតរឿងអ្វីផ្សេងទេទោះបីជាមានសំឡេងរំខានឬក៏អារម្មណ៍ណាផ្សេងដែលធ្វើឲ្យចិត្តរបស់យើងរវើរវាយចូលកុំយកចិត្តទុកដាក់ទុនទីរបស់យើងតែម្យ៉ាងគត់គឺកំណត់ដឹងដង្ហើមចេញដង្ហើមចូលតាមសភាពរបស់វាចិត្តរបស់យើងដើរទេសរវើរវាយច្រើនចូលទាញស្មារតីរបស់យើងទាំងស្រុងផ្ដោតនៅបរិវេណក្រោមរន្ធច្រមុះរួចបន្តពិនិត្យមើលដង្ហើមចេញដង្ហើមចូលតាមធម្មតាThank you.
ឥឡូវនេះមុននឹងបើកភ្នែកចូលយើងប្រមូលស្មារតីរបស់យើងទាំងស្រុងចាប់អារម្មណ៍ទៅបរិវេណក្នុងវងភ្នែកទាំងគូរបស់យើងមានស្មារតីដឹងនៅវេទនាជុំវិញភ្នែកទាំងសងខាងរបស់យើងរួចហើយចូលបើកភ្នែករបស់យើងសន្សឹមសន្សឹមដោយមានស្មារតីកំណត់ដឹងថាអាត្មាអញកំពុងតែបើកភ្នែករួចហើយលាដៃស្ដាំរបស់យើងក៏មានស្មារតីដឹងថាយើងកំពុងតែលាដៃស្ដាំលាដៃឆ្វេងក៏មានស្មារតីដឹងថាយើងលាដៃឆ្វេងរបស់យើងហើយយើងលាភ្នែករបស់យើងទៅវិញលាជើងស្ដាំក៏មានស្មារតីដឹងថាលាជើងស្ដាំលាជើងឆ្វេងឬក៏ប្រែអាយ៉ាបាត់ក៏មានស្មារតីដឹងថាយើងបដូរអាយ៉ាបាត់របស់យើងដូច្នេះគ្រប់សកម្មភាពទាំងអស់ត្រូវតែមានស្មារតីដឹងសតិមុតស្រួចជាមួយនឹងសកម្មភាពរបស់យើងគ្រប់ពេលវេលាទាំងអស់ត្រូវមានសតិស្មារតីរវាងដឹងគ្រប់ខណៈឥឡូវនេះសម្រាប់របៀបផ្សាយមេត្តាឬបច្ច័យរំលែកនៅបុណ្យកុសលសេចក្តីល្អដែលយើងបានចម្រើនសមាធិដល់ខ្លួនឯងនិងមនុស្សនៅជុំវិញខ្លួនព្រមទាំងសពសត្វទាំងអស់បន្ទាប់ពីយើងអង្គុយសមាធិហើយធម្មតាជើងនិងដៃរបស់យើងអាចចុករយស្ពន់ចង្កេះឬក៏រាងកាយរបស់យើងអាចស្ពឹកស្ពន់អញ្ចឹងយើងចូលសម្រាកបន្ធូរខ្លួនរយៈពេល1នាទី2នាទីសិនដើម្បីឲ្យរាងកាយរបស់យើងមានអារម្មណ៍ស្រស់ថ្លាឡើងវិញបាត់ចុកចាប់ដូច្នេះការផ្សាយមេត្តារបស់យើងក៏នាំទៅតែរឿងល្អនិងអ្វីដែលល្អអារម្មណ៍ស្រស់ស្រាយល្អទៅកាន់សព្វសត្វទាំងអស់បន្ទាប់ពីយើងបានបន្ធូរប្រាណរបស់យើងបានសំរុំហើយស្មារតីរបស់យើងមកល្អប្រសើរវិញហើយយើងអាចចាប់ផ្ដើមផ្សាយមេត្តារបៀបផ្សាយមេត្តានេះយើងអាចលើកភ្នែករបស់យើងដូចពេលដែលយើងអង្គុយសមាធិក៏បានដែរជើងស្ដាំលើជើងឆ្វេងដៃស្ដាំលើដៃឆ្វេងរក្សាដងខ្លួនរបស់យើងឲ្យត្រង់អញ្ចឹងករបស់យើងឲ្យត្រង់ស្ថិតនៅក្នុងសមាធិចិត្តហើយយើងអាចកោងអញ្ជលីលើកដៃប្រណម្យឡើងដោយមានស្មារតីចម្រើននៅក្នុងកម្មដ្ឋានបន្ទាប់មកយើងអាចចែករំលែកសាយមេត្តាដល់ខ្លួនយើងព្រមទាំងសពសត្វដូចតទៅអញ្ចឹងសម្រាប់ញាតិញោមអ្នកទាំងអស់គ្នាដែលមិនទាន់ចេះទេអាចថាតាមទាំងអស់គ្នាបង
សូមឲ្យខ្ញុំសូមឲ្យខ្ញុំបានសេចក្តីសុខបានសេចក្តីសុខសន្តិភាពសន្តិភាពសូមឲ្យខ្ញុំសូមឲ្យខ្ញុំបានសេចក្តីសុខបានសេចក្តីសុខសន្តិភាពសន្តិភាពសូមឲ្យខ្ញុំសូមឲ្យខ្ញុំបានសេចក្តីសុខបានសេចក្តីសុខសន្តិភាពសន្តិភាពសូមឲ្យមេត្តាបិតារបស់ខ្ញុំសូមឲ្យមេត្តាបិតារបស់ខ្ញុំគ្រូអាចារ្យរបស់ខ្ញុំគ្រូអាចារ្យរបស់ខ្ញុំបានសេចក្តីសុខបានសេចក្តីសុខសន្តិភាពសន្តិភាពសូមឲ្យក្រុមគ្រួសាររបស់ខ្ញុំសូមឲ្យក្រុមគ្រួសាររបស់ខ្ញុំញាតិមិត្តរបស់ខ្ញុំញាតិមិត្តរបស់ខ្ញុំបានសេចក្តីសុខបានសេចក្តីសុខសន្តិភាពសន្តិភាពសូមឲ្យសព្វសត្វទាំងអស់សូមឲ្យសព្វសត្វទាំងអស់បានសេចក្តីសុខបានសេចក្តីសុខសន្តិភាពសន្តិភាពសូមឲ្យសព្វសត្វទាំងអស់សូមឲ្យសព្វសត្វទាំងអស់បានសេចក្តីសុខបានសេចក្តីសុខសន្តិភាពសន្តិភាពសូមឲ្យសព្វសត្វទាំងអស់សូមឲ្យសព្វសត្វទាំងអស់បានសេចក្តីសុខបានសេចក្តីសុខសន្តិភាពសន្តិភាពចូលថាពាក្យទាំងអស់នឹងឡើងវិញនៅក្នុងចិត្តរបស់យើងតាមអ្វីដែលយើងអាចចងចាំបានចូលភាវនានៅក្នុងចិត្តរយៈពេល1នាទីភ្នែករបស់យើងហើយសប្រូលអាយ៉ាបាតលាដៃលាជើងរបស់យើងជាការបញ្ចប់នៃសមាធិ។